ជម្រាបសួរបងប្អូនទាំងអស់គ្នាចាញ៉ាំអាហារពេលល្ងាចហើយនៅចាថ្ងៃនេះនេះខ្ញុំសល់ជាមួយនឹងបាយកកចាហើយនឹងកូនបង្កងខ្លះនៅសល់ក្នុងទូទឹកកកចាអញ្ចឹងដើម្បីកុំឲ្យចោលបាយស្ដាយនេះខ្ញុំបានច្នៃធ្វើជាបាយឆាបង្កងញ៉ាំចាឥឡូវនេះនេះខ្ញុំហាន់សណ្ដែកគួរជាចំណិតល្អិតៗអញ្ចឹងណាចានៅក្នុងទូគឺមានបន្លែស្រាប់ហើយនឹងការ៉ុតផងដែរចាអញ្ចឹងការ៉ុតក៏ដូចគ្នានេះខ្ញុំហាន់វាជាចំណិតល្អិតៗផងដែរចាអញ្ចឹងបន្លែនៅខ្ញុំគឺមានហើយហើយចាពីរមុខហ្នឹងចាហើយអានេះគឺជាបង្កងដែលនៅសល់ក្នុងទូទឹកកកហ្នឹងណាចាហើយដោយសារឃើញសម្បល់វាអត់សូវល្អចាសម្បល់វាខ្មៅខ្មៅអញ្ចឹងគឺនេះខ្ញុំមកទុកសម្បល់ទេគឺធ្វើការបកវាចោលទាំងអស់តែម្ដងទុកតែផ្នែកសាច់វាចាហើយឥឡូវគឺរៀបចំរួចរាល់ហើយចាមានបន្លែមានបាយចាមានពងទាចំនួន3គ្រាប់ចាហើយមានកូនបង្កងដែលបកហើយហ្នឹងចាហើយនឹងខ្ទឹមសចិញ្ច្រាំផងដែរចាតោះឥឡូវយើងចាប់ផ្ដើមមកឆាទាំងអស់គ្នាចាដំបូងនេះខ្ញុំដាក់ជាមួយនឹងប្រេងឆាបន្តិចចាបន្ទាប់មកដាក់ជាមួយនឹងខ្ទឹមរំលីងវាឲ្យក្រហមបន្តិចនេះខ្ញុំចាប់ផ្ដើមចាក់ពងទាចូលទៅតែម្ដងហើយអ្វីដែលភ្ញាក់ផ្អើលនោះចាគឺគាំងត្រឹមនឹងតែម្ដងដោយសារតែឃើញពងទាភ្លោះចានិយាយទៅតាំងពីញ៉ាំពងទាមកនេះខ្ញុំមិនដែរឃើញទេនិយាយមកវីដេអូពងទាភ្លោះចាហើយហិងគាំងដែរកន្លែងហ្នឹងស្រែកឡើងភ្លាត់មាត់ហ្មងណាអូពងទាភ្លោះអត់ដែរឃើញហ៎ចាអញ្ចឹងបន្ទាប់ពីច iwal ពងទានឹងរៀងបាយតិចហើយនេះខ្ញុំចាក់ជាមួយនឹងបន្លែចូលចាហើយច iwal វាមកផ្លែតទៅនេះខ្ញុំដាក់ជាមួយនឹងបង្កងចូលទៅចាឆាឲ្យវារៀងឆ្អិនសាច់បង្កងបន្តិចបន្ទាប់មកទៅនេះខ្ញុំដាក់ជាមួយនឹងប្រេងខ្យងចំនួន1ស្លាបព្រាបាយចាដើម្បីបង្កើតរសជាតិឲ្យកាន់តែមានជាតិឆ្ងាញ់ចាហើយបន្ទាប់មកគឺនឹងខ្ញុំបន្ថែមជាមួយនឹងបាយសចូលទៅតែម្ដងចាដាក់បាយសចូលទៅគឺយើងធ្វើការកូរច iwal បាយនឹងចាឲ្យវាបែកក្របល្អកុំឲ្យវានៅដុំដុំណាចាឆាច iwal វាមកសន្ទុះធំទៅចាហើយដើម្បីឲ្យបាយយើងនឹងវាស្ងួតទឹកបានល្អហើយក្រៀមបន្តិចទើបនឹងខ្ញុំបន្ថែមជាមួយនឹងម្សៅស៊ុបរ៉តឌីចំនួន1ស្លាបព្រាបាយចាហើយនឹងស្ករសចំនួនកន្លះស្លាបព្រាបាយហើយនឹងទឹកស៊ីអ៊ូវបន្តិចផងដែរចាហើយធ្វើការកូរច iwal វាបន្តទៀតរហូតដល់តែស្ងួតបាយល្អគឺជាការស្រេចចាហើយឥឡូវនេះបាយឆារបស់នេះខ្ញុំគឺរួចរាល់ហើយចាហើយភ្លក់មើលទៅរសជាតិគឺល្មមឆ្ងាញ់តែម្ដងចាសាបផ្អែមអីល្មមចាហើយត្រូវរសជាតិតែម្ដងចាអញ្ចឹងនេះខ្ញុំដួសដាក់ចានមកចាហើយដោយសារតែដាក់ពងទារៀងច្រើនគ្រាប់ដែរចាអញ្ចឹងទៅមើលទៅឃើញបាយយើងពណ៌ស្អាតមែនទែនឡើងលឿងគួរឲ្យចង់ញ៉ាំហ្មងណាចាហើយរសជាតិក៏ឆ្ងាញ់ទៀតចាបង្កងនេះធ្វើត្បិតតែទុកនៅក្នុងទូទឹកកករយៈពេលយូរដែរប៉ុន្តែនៅពេលដែលយកមកឆាបាយអញ្ចឹងគឺរសជាតិគឺឆ្ងាញ់ចានៅតែឆ្ងាញ់ហើយញ៉ាំទៅស្វិតស្វិតគឺឆ្ងាញ់មែនទែនចាសម្រាប់បាយឆាចាគឺធ្វើតាមវិធីនេះគឺចាគឺឆ្ងាញ់មែនតែនចាហើយនាងខ្ញុំក៏មិនភ្លេចដែរជាមួយនឹងទឹកជ្រលក់ទឹកត្រីកោះកុងចាដើម្បីយកមកញ៉ាំជាមួយបាយឆាហ្នឹងចាដោយសារតែយើងមានជាមួយនឹងគ្រឿងសមុទ្រចាគឺដាក់ទឹកត្រូវតែម្ដងចាអញ្ចឹងវីដេអូរបស់នាងខ្ញុំគឺមានតែប៉ុណ្្នឹងទេចាសូមអរគុណ